អ្នកជំនាញជីវទីករបរិយាករថាពីបាល់កម្ពុជាបានធ្វើជាមជ្ឈមាចាប់ផ្ដើមសន្និសិទស្តីពីការតបឈប់អាស៊ានលើកទី13នៅរដ្ឋធានីភ្នំពេញដោយសហការរៀបចំដោយវិជាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូព៌ានិងលេខាធិការដ្ឋានអាស៊ានគណៈតារក្រសួងការបរទេសក៏បានបង្ហាញពីលទ្ធផលសន្និសិទស្តីពីការតបឈប់អាស៊ានលើកទី13នេះផងដែរដូច្នេះដើម្បីឲ្យជាការច្បាស់ជាបន្តសម្បញ្ជើញអរលោកអ្នកទៅទស្សនាជាមួយនឹងខ្លឹមសារទាំងស្រុងដោយបន្តទៅ រដ្ឋរដ្ឋាភិបាលកម្ពុជាបានធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទស្តីពីការតបភ្ជាប់អាស៊ានលើកទី13នៅរាជធានីភ្នំពេញដោយសហការរៀបចំដោយវិជាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូព៌ានិងលេខាធិការដ្ឋានអាស៊ាន នេះគឺជាលក្ខលម្អងដែលសន្និសិទនេះត្រូវបានរៀបចំឡើងបន្តនៅបន្ទាប់ពីការលុកចោលនៃការរឹតបន្តឹងនៃការធ្វើដំណើររបស់តេការីរីដានៃជំងឺកូវីដ -19 និងមានអ្នកចូលរួមជាង160នាក់នៅក្នុងនោះរួមមានសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការស្របសម្រួលស្តីពីការតបភ្ជាប់អាស៊ានតំណាងមកពីស្ថាប័ននិងអង្គការតាមវិស័យនានារបស់អាស៊ានដៃគូអាស៊ាននឹងអង្គភាពពហុភាគីប្រមទាំងវិស័យឯកជនយោង តាមសេចក្តីប្រកាស pandemium របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបង្ហាញ pandemium fresh news ទទួលបានបានបញ្ជាក់ថា ក្រុមមូលបัสនៃពីការលើកកម្ពស់ការតសភ្ជាប់ឆ្លុះទៅរកចាត់កូវីដសៃសហគមន៍អាស៊ានក្រៅឆ្នាំ2025ប្រកបដោយបរិញ្ញាបត្រចិត្តភាពនិងភិបធនរងមុំវាក្មេញដែរបានអញ្ជើញមកពីមជ្ឈដ្ឋាននីតិពីស្ថាប័នរដ្ឋក្រមបញ្ញាជនអង្គភាពប្រឹក្សាយុបលនិងធននីកាអភិវឌ្ឍពហុជាតិបានធ្វើការផ្លាស់ប្ដូរនូវទស្សនៈលើបញ្ហាបច្ចុប្បន្ននិងនានិកាដែរក comp ឡើងលើក្នុងបរិបត្តិនីកាងើបឡើងវិញពីឆ្នាំ ឬរៀបតប័តក៏ដូចជាបញ្ហាប្រឈមដែលអាស៊ានបានជួបប្រទេសនៅក្នុងការអភិវឌ្ឍរបៀបវិរៈនៃការតពភ្ជាប់អាស៊ានក្រោយឆ្នាំ2025សន្និសីទដែលត្រូវបានរៀបចំឡើងនៅថ្ងៃទី3ខែតុលាឆ្នាំ2022ក៏បានពិភាក្សាអំពីវិធីសាស្ត្រពង្រឹងភាពជាដៃគូស្ដីពីការតពភ្ជាប់អាស៊ានជាមួយនឹងភៀកីពពំផ្សេងផ្សេងព្រមទាំងលើកកម្ពស់ផ្នែកហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចេរភាព ការអភិវឌ្ឍទីក្រុងឆ្លាតវៃនិងភាពឆ្នៃប្រឌិតនៅក្នុងវិស័យឌីជីថលដែលអាចបង្កើតនូវពង្រឹងបណ្ដាញការងារដំបានដើមបីរួមចំណែកដល់ការកសាងសហគមន៍អាស៊ានមួយប្រកបដោយបរិយាប័ន្នភាពធនរឹងមាំនិងការតបភ្ជាប់គ្នាយ៉ាងល្អតាមរយៈសនត្រកថាគੁੰលឹះលោកឧបនាយករដ្ឋមន្ត្រីប្រសុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបញ្ជាក់នៅភាពចាំបាច់នៃការលើកកម្ពស់ការតបភ្ជាប់ដំបាន លោកអបានយូរ៉តមន្ត្រីក៏បានសង្កត់ធ្ងន់ថាអនាគតនៃដំណ្ដិននេះនឹងពឹងផ្អែកទៅលើឧត្តមភាពប្រកបប្រជាងដំណ្ដិនរបស់យើងដែលអាចកាត់មានឡើងបានដោយការតបភ្ជាប់យ៉ាងល្អនៅក្នុងដំណ្ដិនដែលមានសកម្មភាពរួមគ្នាសងវ័កគ្រប់គង្គដំណ្ដិនរបស់យើងដើររិះសារលើភាពសក្តិសិទ្ធិនិងភាពធនរឹងមាំអាស៊ានត្រូវទំនាក់ទំនងជាមួយនឹងដៃគូអភិវឌ្ឍរបស់ខ្លួនដើម្បីបដិដំគណិតបដិដំស្ដីពីការតបភ្ជាប់នឹងគំរួងសហប្រតិបត្តិការនានា ក្នុងនាមនំបញ្សម្រាប់អាស៊ានអភិក្រមនេះគឺជាការទៀងយកឲបានជាអតិបរមាក្នុងការបំពេញគ្នាទៅវិញទៅមករវាងគណៈប្រតិភូដ្នានីនីយ៍ដែលមានស័ព្ទស្ដីពីការតពជាប់ដើម្បីចម្រាញ់យកដំណ័យបន្ទែងដែលចាំបាច់លោកឧបនាយករដ្ឋមន្ត្រីក៏បានគូរបញ្ជាអំពីការចូលរួមជាធរមាននៃកិច្ចប្រជុំព្រំប្រែងស្ដីពីភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយដំបានដែលជាកិច្ចប្រជុំពាណិជ្ជកម្មដ៏ធំសម្បើម នឹងដឹកនាំសេដ្ឋកិច្ចតំបន់របស់យើងនៅមានភាពចាំបាច់នៅក្នុងការតំរៃតំរងទឹះដៅផែនការមីសនៃពីការតពភ្ជាប់អាស៊ានឆ្នាំ2025ដើម្បីធានាថាផែនការមីនេះនឹងដើរតួនាទីជាចំណុចស្នូលនៅក្នុងការតពភ្ជាប់ជាយុទ្ធសាស្ត្ររវាងកំណត់ព្រឹត្តិការណ៍ផ្សេងៗនៅក្នុងតំបន់ក្នុងការត្រដងអាស៊ានដែលប្រកបដោយភាពធន់រឹងមាំចារិភាពនិងបរិយាប័ន្ន អក្សរលក្ខតិការអាស៊ានលោកលឹមជុកហ៊ុយបានគូបញ្ជាក់នៅភាពចាំបាច់អាស៊ាននៅក្នុងការប្រែក្លាយតំបន់នេះទៅជាតំបន់ដែលមានភាពធនរឿងមុំអាចបាត់បង់បាននិងមានភាពឆ្លើយតបទៅនឹងដំណើរការនៃការផ្លាស់ប្តូរជានយោបាយ លោកអគ្គលេខាធ mm -hmm. mm -hmm. ិការបានបន្តបន្ថែមថាគណៈពេលដែរយើងមិនតរិបចំផានការសម្រាប់អនាគតយើងក៏ត្រូវកសាងនៅភាពតបជាប់គ្នារវាងអនាគតជាមួយនឹងសកម្មភាពដែលយើងកំពុងធ្វើនៅពេលបច្ចុប្បន្នលោកអគ្គលេខាធិការបានបន្តបន្ថែមទៀតថាអាស៊ានត្រូវតែធ្វើកិច្ចជាមួយនឹងដៃគូទាំងអស់ សម្រាប់រយៈពេលខ្លីមួយឆ្នាំនឹងវែងនឹងបានអនុលាថាធនធានទាំងអស់ដែលដៃគូរបស់យើងបានប្រើប្រាស់នៅក្នុងការវិនិយោគនៅក្នុងនំប៉័ងយើងនេះនឹងផ្ដល់អ្នកអត្ថប្រយោជន៍ទៅពួកគេវិញទៅតាមទំហំដែលធនធានទាំងនោះបានផ្ដល់ប្រយោជន៍មកអាស៊ាន ជ <gbinary> ាមួយគ្នានេះដែរលោកសាស្ត្រាចារ្យ Hidetoshi Nishimura ប្រធានវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូព៌ាបានរំលឹកអំពីសារៈសំខាន់នៃការតភ្ជាប់ផ្នែកឌីជីថលនៅក្នុងការអនុវត្តផែនការ MEIS ដើម្បីការតភ្ជាប់អាស៊ានឆ្នាំ2025 លោកសាស្ត្រាចារ្យចាបបានយងទៅលើការងាររបស់វិជាស្ថានស្រាវជ្រាវស្ដីពីផែនការអភិវឌ្ឍន៍អាស៊ិគ្រប់ជ្រុងជ្រោយដំណាក់កាលទី3ដែលផែនការនេះបានគូសបញ្ជាក់យុទ្ធសាស្ត្រសម្រាប់បង្កើតនៅសេដ្ឋកិច្ចមួយដែលប្រកបដោយសហហរណកម្មនៅវិទ្យានុវត្តបរិញ្ញាប័ត្រនិងចេរពាណិជ្ជកម្មច្រើនជាងមុននៅក្នុងតំបន់អាស៊ាននិងអាស៊ិបូព៌ា តាមរយៈការលើកស្ទួយការតពជាប់ផ្នែករូបវ័ន្តនិងផ្នែកឌីជីថលនៅក្នុងនំបណ្ឌិតលោកសាស្ត្រាចារ្យបានបង្ហាញលើការជឿជាក់យ៉ាងខ្លាំងថាផែនការអភិវឌ្ឍអាស៊ានគ្រប់ជ្រុងជ្រោយដំណាក់កាលទី3នេះនឹងរួមចំណែកដឹកក្នុងការតពជាប់ដំណបញ្អាស៊ានក្រោយឆ្នាំ2025កាន់តែស៊ីជ្រៅ សន្និសីទដេីពីការតពជាប់អាស៊ានគឺជាព្រឹត្តិការប្រចាំឆ្នាំដ៏មានសារៈសំខាន់ដែលបានចាត់ដានប្រពៃតឡើងដំបូងនៅក្នុងឆ្នាំ2010ហើយសន្និសីទនេះនឹងបន្តជាវេទិកាមួយសម្រាប់ឲ្យដៃគូពាក់ព័ន្ធទាំងអសស្គាល់និងកំណត់នូវវិស័យនៃកិច្ចសហប្រតិបត្តិការប្រកបដោយសក្តានុពលដើម្បីធ្វើឲ្យប្រសើរឡើងក្នុងការអនុវត្តផែនការមេសេដេីពីការតពជាប់អាស៊ានឆ្នាំ2025និងរបៀបវារៈការតពជាប់អាស៊ានកាន់តែទូលំទូលាយ